សម្រាប់ថ្ងៃនេះចំណាយពេលមួយថ្ងៃពេញបាទទៅលើតែ bass នេះមួយប៉ុណ្ណោះមួយថ្ងៃពេញសំដៅទៅលើស្ទើរតែ24ម៉ោង ឥឡូវនេះគឺវាម៉ោង2ជាងហើយបាទម៉ោង2ម៉ោង2យប់ហ៎បាទម៉ោង2កដាត្រៀតរំលងអាត្រៀតហ្នឹងហើយអញ្ចឹងវាចូលទៅថ្ងៃមួយទៀតហើយហើយមែនតែនគឺយើងបានធ្វើពាក់ព័ន្ធជាមួយនឹងកន្លែងដែលខូចណាបាទកន្លែងដែលខូចកូកូហ្នឹងគឺយើងបានធ្វើវារួចរាល់អស់ហើយតាំងពីថ្ងៃហ៎ប៉ុន្តែវាមានចំណុចបាទខ្វះចន្លោះតូចមួយបាទយើងនិយាយថាប៉ិនសរសៃសក់ហើយកន្លែងហ្នឹងគឺជាកន្លែងដែលមិនដែលកើតមានសោះហើយគឺយើងមើលរំលងបាទគឺយើងមើលរំលងហើយក៏ពិតគឺវាងាយមែនទែនងាយមែនទែនប៉ុន្តែយើងមើលរំលងហើយយើងអត់ដែលគិតថាវានឹងកើតមានទេនៅចំណុចកន្លែងមួយហ្នឹងអឺខ្ញុំចំណាយពេលបាទបន្ទាប់ពីបាយល្ងាចហើយម៉ោងប្រហែលជា7រហូតដល់ឥឡូវនេះគឺម៉ោង2ទើបខ្ញុំធ្វើវារួចបាទខ្ញុំដោះស្រាយបញ្ហាកន្លែងហ្នឹងចេញហើយខ្ញុំបានប្រមូលមកអស់ហើយបាទកុំព្យូទ័រឧបករណ៍អីផ្សេងផ្សេងគឺប្រមូលអស់ហើយព្រោះពេលដែលយើងនេះហ្នឹងគឺហាក់បីដូចជាកុំព្យូទ័រខ្ញុំមានបញ្ហាហាក់បីដូចជាឧបករណ៍ផ្សេងផ្សេងដែលយើងប្រើនឹងមានបញ្ហាប៉ុន្តែជាក់ស្ដែងគឺអត់ទេបាទគឺចំណុចតូចមួយប៉ុណ្ណោះដែលយើងមើលរំលងហើយឥឡូវនេះគឺយើងបានធ្វើរួចរាល់ហើយបាទបាទនេះ Wuben 2 Wuben 2 bass នេះប្រវត្តិវាពីដើមជាប្រភេទ bass demo បាទជាប្រភេទ bass demo ហើយឥឡូវនេះគឺយើងជួសជុលមកគឺត្រឡប់មកដូចដើមវិញ100%បាទដូចដើមហ្នឹងគឺដូច bass ដែលគេលក់ទូទៅណា default អត់ demo បាទគឺដល់ភ្លើង connect Bluetooth បានហើយបានបាទមិនបាច់ចាក់តាមខ្សែតាមអីទៀតទេបាទឥឡូវនេះគឺវាដំណើរការមកប្រភេទ bass original default ធម្មតាអញ្ចឹងទីទៀតខ្ញុំនឹងបើកតេស្តបាទខ្ញុំនឹងបើកតេស្តហើយឥឡូវនេះគឺវាម៉ោង2ហើយអញ្ចឹងយើងមិនបានបើកសលេងអីខ្លាំងទេគ្រាន់តែបើកបាទតេស្តមើលថាតើនៅពេលដែលវាដំណើរការប្រក្រតីហ្នឹងវាបែបម៉េចអញ្ចឹងណាបាទហើយចប់ពីនឹងទៅដេកហើយគឺដល់កបាទអញ្ចឹងខ្ញុំចង់ឈ្នះវាខ្ញុំចំណាយពេលជិត24ម៉ោងសម្រាប់ bass នេះមួយប៉ុន្តែគឺចំណេញច្រើនដោយសារបាទយើងបានស្វែងយល់យើងបានរៀនសូត្របាទ lesson learn ពីអ្វីដែលយើងគិតថាវាមិនអាចកើតមានណាប៉ុន្តែវាកើតមានហើយយើងតែងតែមើលរំលងបាទអញ្ចឹង20ជិត24ម៉ោងនេះគឺខ្ញុំបានមេរៀនបាទធំមួយ បាទរឿងតូចទេប៉ុន្តែយើងបានមេរៀនធំមួយ បាទខ្ញុំស្ទើរតែ order tool ផ្សេងផ្សេងមកបន្ថែមព្រោះខ្ញុំគិតថា tool ដែលខ្ញុំកំពុងប្រើហ្នឹងវាខូចអញ្ចឹងវាមានបញ្ហាអញ្ចឹងណារហូតដល់បំបែក tool មើលទៀតប៉ុន្តែបំបែក tool មើលអត់មានបញ្ហាអញ្ចឹងផ្គុំ tool វិញចាប់ផ្ដើមធ្វើឡើងវិញឥឡូវជោគជ័យហើយនេះ OK អញ្ចឹងទីទៀតយកទៅដោតភ្លើងតេស្តអានេះវាអត់មានថ្មទេអានេះវាប្រើភ្លើងតែយើងដោតភ្លើង OK ឥឡូវយើងមកបើកបាទបើកមើលអស់គ្នាបាទអញ្ចឹងពីមុនមកគឺយើងបានធ្វើដំណើរការប៉ុន្តែវាអត់មានសលេងមកអញ្ចឹងណាហើយ Bluetooth ក៏យើង connect អត់បានអីអត់បានដែរស្អត់ឃើញទេអញ្ចឹងបន្ទាប់ពីយើងរោអាសរសៃសក់មាត់សរសៃដែលបាំងភ្នែកយើងឃើញហ្នឹងឥឡូវហ្នឹងគឺវាដំណើរការមកវិញហើយអ្វីៗគឺដូច bass អត់ជាប់ demo អញ្ចឹងបាទគឺដំណើរការប្រក្រតីទាំងអស់ឥឡូវយើងមកតេស្តសលេងតិចទៅស្អកអីបាទនេះសំឡេងចម្រៀងនេះគឺយើង connect Bluetooth អត់បាច់ដោតខ្សែទៀតទេ ថ្ងៃនោះខ្ញុំប្រមៃអ្នកចេញទៅព្រោះច្បាស់នឹងខត់នាងក៏លែងនៅខ្ញុំឈរយំម្នាក់ឯងកណ្ដាលផ្លូវ OK រួចរាល់ហើយអែមស្រែមនេះ Wuben 2បាទអញ្ចឹងនៅ Marshall ច្រើនគ្រឿងទៀតហើយយើងនឹងដោះស្រាយជាលំដាប់តាមលំដាប់លំដាយបន្តបន្ទាប់ Marshall មកច្រើនឥឡូវនោះបាទហើយសិតតែប្រភេទ bass ដែលឆ្លងកាត់បាទមិនតិចកន្លែងមកហើយទេអញ្ចឹងហើយយើង bass អវ៉ាន់ខ្លះយើងចំណាយពេលច្រើនក្នុងការជួសជុលក្នុងការពិនិត្យមើលបាទដូចអានេះអញ្ចឹងមុននឹងជួសជុលយើងពិនិត្យមើលល្អិតល្អន់ណាបាទបាត់តាណាគ្រឿងតាណាខុសគ្រឿងតាណាដូរអត់ត្រូវដូរអីចឹងណាបាទ។ អញ្ចឹងអឺវាមានបាទវាមានគ្រឿងដែលដូរឲ្យអត់ត្រូវហើយធ្វើឲ្យការជួសជុលរបស់យើងគឺបាទតប៉ែពេញហ្នឹងទៅ បើន័យថាយើងវែងបាទពេលដែលថាយើងកំណត់អាគ្រឿងនេះខូចហើយស្រាប់តែអាគ្រឿងមួយនោះដែលដូរហ្នឹងគឺវាអត់ត្រូវហ្នឹងវាធ្វើឲ្យប្រព័ន្ធហ្នឹងវាក្លាប់ចាក់ដល់ពេលអញ្ចឹងយើងទោះបីយើងដូរគ្រឿងដែលខូចដែលយើងរកឃើញនេះហើយក៏ដោយក៏វានៅតែអត់កើតអីចឹងណាវាស់ទៅក៏នៅតែមានបញ្ហាអញ្ចឹងគឺចំណាយពេលច្រើនមែនតើ។ OK អញ្ចឹងសម្រាប់បាសនេះគឺយើងរួចរាល់ហើយហើយបានដេកហើយបានដេកបានពួនណា។